តដែលបានទទួលមេដាយច្រើនជាងគេនៅក្នុងចំណោមប្រទេសអាស៊ានដែលមាន11ប្រទេសលើនេះបាទគឺទី1នេះយើងឃើញថាប្រទេសសិង្ហបុរីឬភាសាអង់គ្លេសហៅថាសិង្ហបុរីនោះគឺបាន115មេដាយដែលក្នុងនោះមានដូចជាមេដាយមាស41មេដាយប្រាក់27មេដាយសំរឹទ្ធ47ចំណែកឯប្រទេសវៀតណាមវិញបាន69គឺមេដាយមាស26មេដាយប្រាក់13មេដាយសំរឹទ្ធ30ចំណែកឯប្រទេសថៃមេដាយប្រាក់មេដាយមាស23មេដាយប្រាក់30មេដាយសំរឹទ្ធ26តែសរុបទៅបាន79ហើយមានការងឿងឆ្លងថាចុះហេតុអីថៃបាន79វៀតណាមបាន69ទេតែហេតុអីវៀតណាមទី2ថៃទី3បាទដោយសារតែគេគិតលើចំនួនមេដាយមាសបាទបើមេដាយមាសបានដូចគ្នាគេគិតលើមេដាយប្រាក់បើមេដាយប្រាក់បានគិតលើមេដាយសំរឹទ្ធបើមេដាយសំរឹទ្ធបាននឹងអត់ទាំងអស់គ្នាបាទបាទហើយយើងឃើញថារហូតដល់ពេលនេះគឺមានការកើនឡើងចំនួនមេដាយច្រើនមែនទែនបាទបណ្ដាប្រទេសមួយដូចជាហ្វីលីពីនបាទកើនឡើងដល់42មេដាយប្រទេសមីយ៉ាន់ម៉ា40មេដាយប្រទេសឥណ្ឌូនេស៊ី50ប្រទេសម៉ាឡេស៊ី57ចំណែកកម្ពុជាគឺបានមេដាយកើនចំនួន2ដែរគឺបាន6ហើយសរុបទៅក្នុងនោះមេដាយមាស1ដដែលមេដាយប្រាក់ឡើង2ហើយបាទហើយមេដាយសំរឹទ្ធនៅ2ដដែលបាទមានន័យថាមេដាយប្រាក់របស់កម្ពុជាគឺឡើង3កាលមុនគឺមាន11ទេមានតែកើន2គឺឡើង3អញ្ចឹងសរុបទៅ6ប្រទេសឡាវវិញគឺអូមេដាយបានដល់14បាទប៉ុន្តែនៅក្រុមយើងទេដូចស្អាតគេអត់មានមេដាយមាសបាទមេដាយប្រាក់ស្មើយើង3ដូចគ្នាតែមេដាយសំរឹទ្ធគេ11ចំណែកប្រទេសប្រ៊ុយណេបានឡើងបាន5ហើយមេដាយសំរឹទ្ធចំណែកប្រទេសទីម័រដែលជាប្រទេសគេថាមកឲ្យគេយកតែបន្ទុកមកឲ្យគេយកតែមេដាយនោះឥឡូវបាន1ដែរកុំឲ្យគេនិយាយណាបាទនេះជាប្រវត្តិរបស់ប្រទេសទីម័រនេះហើយដែលប្រទេសបានចូលលេងកីឡាក្នុងអាស៊ានយើងហើយបានគេថាមេដាយសំរឹទ្ធមួយគេថាកូនពៅបាទកូនពៅគេក្នុងចំណោមប្រទេសអាស៊ានបាទ